chim chắp ma cha nhau biết nắng nắng ma ha chớ xa lơ vâng lơ vơ chiếc nai cái có bôi thia bỏ phóc thuần thiên sbiêng phó phía nay prêng rê chi na chăng a chăng ri lưu ni niên nưng priyamit nè sđap chi ti mitrai ca chuh chul prasat boran đai sang song pi ật lăng vĩnh nơi tai trơ ca công bò bài o chi chạm bánh bà tu bay bạch cho bọn nì bà chạy bịt xía căn tay miên ca chư lươn cỏ đói có con khám ai châm nọ nì nơi tai chép xong xa ra thiệt xìm xín thưa chia công bò bài o xâm rạp chú chul bà sán đai chia kê đâm nai bọn tàu viên bì bộ bẹ bò rạc khám ai châm nọ nôn xùm lưu nền nến sẽ đáp bắt dô cả ở đó bỏ viên sự triệt cảm phụ trí sẽ đầy bi công bò bài ọ nơi tay bắn to pra xâm rạp ca nghệ chua chua prang pra sát bổ rán khăn nông đâm bọn ông cô đôi tỏ tình lúc nè nín sđam chia tí mì trầy cầm báo chia vật thổ miên sạch phổ phóng miên phổ xó cợt láng bị thmò mà giáng đè đột xó rư ông pi xâm bọ lìa krum chia đám hào thá cầm báo lìa trong nay bài ó chia chùm nọc thiệt bì giáng cứ cầm báo nâng sạch lì khnía nâng xâm ráp bột chìa muối xâm nóng thư ông pi ấn mò phú rư thmò bài kriếm đam bay ở tây rồi lốn cư bòm pính nư sạm prế bánh sáp mục đầm nọ ấn liệp mục mộc mẹ hai chân chịt khmé nê dung hai thả công báo bài ó nâng trâu ban prà tăng pi bộ ràn mộc bà chọc bánh công báo bài ó nư tài trâu ban bánh to prà đòi nệ chùm niến anh nha thô chết áp rá xâm rạp ca chục chúl xâm nòng bộ ràn đai sàng sóng ông pi ấn nâng thmò phú lúc ấm sốc rực thí, bà thiên này dụ cả thàn ác phí rẻ bà sát, khăn ông ủ chiến ẩn cố, nâng bộ ràn vị trí bằng cá, ban ở đằng thá, dùng tam ca sạc xa sảo trí yếu, nâng tam ca rạc thàn bà tuấn, bằng hành thá, công bó bài ó, trừ ban bộ bẹ bộ rõ, bà xâm rạp ca nghe sàng sóng, bà sát ấn, tăng pi âm lòng tục sạc vọt tí bàm pi mốt, đôi bàn cháy, công bó chia pi bà phết, cư cầm bò phnúm, nâng cầm bò đe phà lật pi xâm bò lía, nâng cơm chỉ đàm. Tạm ca dương sao chiều tạm bà sát ấp đại miên nâng sốc mai dương, cư ta sát ấp lạc bán sang song tăng pi sát bò tìm phân. Cư dương khơi miên mò này cầm bò bài áo nâng, kì dương mà bà tầm bay bất chuộc, bất ấp tầm bay thơ bà sát thơ bị ấp tăng pi nâng mò. Nhưng xong bà vô người cho tích thà cầm bò đại dương dương mà bà nâng vì ai mì bà phô bì bà sinh thân nè. Phô bì muối cư thá mò bì phnúm mò cầm bò nâng, nử bật đông khát xìm riêng khát vùng thông khát đến mình miền đề bờ sông chỉ mình miền miền nơi cây kiệt hàng khai phải chụp mọt sầm mọt bây giờ khai cổ bộ tất cả phải nâng ốp này khá miền nơi khai bắt đầu bò đài bắt mọt cổ bò nước này kia ai pra mọt với chi bảo bài o nâng cổ bò mọt phê tiết ban mọt pí bò tròn chay cùng pí tê lê sa kế vô sầm bò tròn chay nấm vô mọt đặt tới sọt tới hai bàn kế và cao chưa cổ bò còn đây thì pí nấm đại dương sòng sài thá và hai chia chè bồ đan pra và phúc cổ bò ní pí sầm bò tròn chay ban pi tê lê sa hai tới sập tháng ngày nắng dương hơi miền phum khla xã cung khla kỳ nợ phần to phần lất cầm máu đại ban đại đất pi sập bọ tròn trào nắng lục mình tỏ thá và cho bọn ní con nữ tại miền prachia bồ đoán ru nữ tam xã cung khla nơi tai bẩn tỏ phần lất cầm máu đôi cá đốt sầm bọ lía nừng krum mốc prà lúc bàn to tiệt thá, còn bò bày ó, miên tù niệt tì xâm khăn ná, nông ca có sáng. Nâng chú chú lập sát, đe thư lăng ẩm bị ấn, bước bán bòm bình, cạp sạp chóp, snam đầm nó, snam prế, ơ rô bọc đồng ạch tiền lái, ois ạch chóp khní, chúi cả phía, ca chrip tức chỉ đầm. Tụ bày bà chá bàn ní, bà chạy cả vị trí, chạy tay miền phiếp chuyên lươn từ mốc, tay ở nhà thổ chết áp giá. Nơi tay bàn to prà, còn bò bày ó, tạm bày bù rán, xâm rắp ca nghe chú chú l, prà sát ấn, đa rộng ca khủy khát, đôi xa cả ta à dụ cà. Lục bàn to thá, xa cả mập hiệp tiền ní, bằng hành bì cả thay rẽ xa prà bày ní, bì bù rán, chùm bù ca prà, vật thổ thiệt đàm khăn ông sọc, mình ơi bạch bóng từ 8 phê về lìa lại.
dương bà phát bảo bài o bì bà ràn tà đá chứ cô ca không ca chút chùl rùm nì thán và sát bổ rán cứ dương bà vị thi tam bổ rán tam thi bổ rán dương mình bà vị dô xì mong xà máy tự bất tự bà tê cứ bìa mình trầm trâu tam buôn tam khả nát này cách ca áp rẹt đôi chứ nế vị thi chút chùl bà sát ất đại bà phát bảo bài o cứ ta dương bà vị thi chắc ដែលតាមសំណងតាមពីបុរាណដែរដើម្បីជួចជុលប្រាំប្រាសាទយើងតាមតម្រូវប្រពៃណីដែលគ្រាន់តែយើងប្រើមនុស្សប្រើអីក្នុងសម័យទំនើបវិធីខ្លះក្នុងសម័យទំនើបប៉ុន្តែរូបធាតុដែលប្រើនោះគឺរបៀបបុរាណហើយវិធីសាស្ត្របុរាណដែរតាំងពីយើងចាប់ផ្ដើមជួចជុលប្រាសាទឥដ្ឋមកទោះបីជាក្នុងការឋានអន្តរជាតិក៏ដោយក្នុងការឋានជាតិក៏ដោយគឺយើងតើតាកបោបែបធម្មជាតិហ្នឹងគឺមានសារៈសំខាន់មែនទែនគឺយើងចង់ថែរក្សាប្រពៃណីនៃការជួចជុល ប្រពៃណីនៃការប្រើប្រាស់វត្ថុធាតុដើមក្នុងស្រុកក្នុងការជួសជុលប្រាសាទគឺថាយើងចង់រក្សាទំនៀមទម្លាប់ប្រពៃណីដែលពីបុរាណមកជាអ្នកជំនាញស្ត្រីម្នាក់ក្នុងចំណោមអ្នកជំនាញស្ត្រីជាច្រើនរូបទៀតដែលចេះជំនាញធ្វើនិងលាយបាយអអ្នកស្រីសៀងម៉ាលីណេតអាយុ30ឆ្នាំរស់នៅភូមិអូឡោឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបបានឲ្យដឹងថាអ្នកស្រីចេះជំនាញផ្សំធាតុនិងលាយបាយអរយៈពេលប្រមាណ25មកហើយ ដោយទទួលបានចំណេះដឹងទាំងនេះពីដូនតារបស់ខ្លួននិងទទួលបានការបណ្ដុះបណ្ដាលពីអាជ្ញាធរជាតិអប្សរា ចេះនៅកន្លែងកាំងយានឹងឯងគឺមេកាត់បរៀនយាយពីដូនតាគឺមានអាកាសសាលាញ់វិរិយម៉ែខ្ញុំប្រាប់ថាតាខ្ញុំក៏ធ្លាប់ធ្វើការមួយប្រាំងកាលពីមុនពេលលីខ្ញុំប្រើទៅលើប្រាសាទឥដ្ឋច្រើនជាងប្រាសាទថ្មភក់ខ្ញុំប្រើប្រាសាទឥដ្ឋរួយបែកប្រេះច្រើនទៅធ្វើច្រើននៅប្រាសាទឥដ្ឋច្រើនពេលវាចំហចំហធំកុំឲ្យទឹកភ្លៀងហូរចូលជ្រាបអញ្ចឹងយើងត្រូវបិទបិទបាំងច្រើនបែបរួយពេលលីប្រាសាទឥដ្ឋយើងត
ាងដែលយកទៅបៀនៅលើប្រាសាទអិនដែលមានស្នាមប្រេះឲ្យជាប់បានយូរអង្វែងតែមុនពេលយើងយកកំបោរបៃអទៅបៀដើម្បីបំបត្តិស្នាមប្រេះទាំងនោះក៏ត្រូវចំណាយពេលវេលាច្រើនដើម្បីសម្អាតអិនឲ្យស្អាតទើបធ្វើការជួសជុលមានសភាពស្រស់ស្អាតដោយសំណង់បុរាណចាយូព្រោះអីពេលខ្ញុំធ្វើចេះលាយរួចហើយខ្ញុំយកទៅធ្វើត្រូវសម្អាតឥដ្ឋនោះឲ្យស្អាតធ្វើម៉េចទៅសម្អាតឲ្យស្អាតឬហើយយើងបៀកចូលទៅឲ្យវាស៊ីចាប់គ្នាជាមួយនឹងថ្មថ្មឲ្យយើងបាយអយយើងនឹងថ្មឥដ្ឋហ្នឹងណាឲ្យវាចូលគ្នាទៅវាចាប់គ្នាបានទៅវាជាប់បានយូរពេលណាយើងឲ្យសម្អាតបានស្អាតវាអត់បាត់ជាប់ទេពីព្រោះអីមានស្លែមានអីដោះជាប់ទៅទៅយើងអត់សម្អាតវាកាលណាយើងលាយឲ្យបាយអយយើងទៅបិទវាអត់ជាប់ហើយវាប្រភេទវាអាចប្រែពីខុសពីមួយទៀតផ្សេងមួយទៀតវាអត់ដូចដែលយើងសម្អាតបានស្អាតទៅទៅយើងយកទៅបិទជាប់ទៅវាជាប់បានយូរជាប់ចាំខ្ញុំធ្វើការមកវាជាប់ហើយយូរយូរអាចចូលរយឆ្នាំបានអ្នកស្រីសៀងម៉ាលីណែតបានឲ្យដឹងទៀតថាសារធាតុសំខាន់សំខាន់ដែលអាចយកមកផ្សំធ្វើជាបាយអងាយរោគបំផុតគឺមាននៅតាមផ្ទះដូចជាកំបោរធ្វើពីសំបកលៀសកំទេចអិតដីខ្សាច់ស្ករត្នោតខ្ជុងនិងកៅស្បែកគោជាដើមដោយត្រូវយកសារធាតុទាំងនោះទៅផ្សំលាយបញ្ចូលគ្នារួចយកទៅបិទនៅកន្លែងដែលមានស្នាមប្រេះស្រួលរោទេដូចជាកំបោរយើងហ្នឹងឯងកំបោរលិះដុតយើងស្ករត្នោតយើងហើយនិងខ្សាច់យើងហ្នឹងឯងហើយនិងឥដ្ឋម៉ត់កៅស្បែកគោស្រួលរោនៅក្នុងស្រុកយើងចាលាយព្រមផ្សំវាមិនសេះពិបាកខ្លាំងប៉ុន្មានទេលំបាកពេលដែលយើងធ្វើគឺយើងត្រូវចិត្តផ្ចង់ចិត្តផ្ចង់ធ្វើឲ្យបានស្អាតធ្វើឲ្យវាជាប់បានយូរចុះហើយមានអារម្មណ៍មួយថាវាត្រូវចិត្តទុកដាក់អត់ធ្មត់ចិត្តផ្ចង់ធ្វើការឲ្យបានស្អាតឲ្យជាប់សំខាន់ឲ្យជាប់បានយូរដូចខ្ញុំប្រាប់ចឹងឯងពេលណាយើងឲ្យសម្អាតឲ្យបានស្អាតពេលនោះវាអត់ជាប់ធ្វើខុសអត់ស្អាតប្រព្រឹត្តប្រប្រែងអត់ដូចធាតុដើមរួយគិតថារបស់ដូនតាយើងចេះគិតប្រកែណាស្នាដៃគិតអ្នកស្រីសៀងម៉ាលីណែតបានរៀបរាប់ទាំងក្តីសង្ឃឹមថាក្មេងចំនួនក្រោយគាត់អាចនឹងផ្ដល់ក្តីស្រឡាញ់និងមានការចូលរួមធ្វើការងារអភិរក្សប្រាង្គប្រាសាទបុរាណដែលជាកេរដំណែលមិនអាចកាត់ថ្លៃបានដែលដូនតាបានបន្សល់ទុកមកនេះចង់ឲ្យក្មេងៗជំនាន់ក្រោយមានការស្រឡាញ់ហើយយកចិត្តទុកដាក់ឃើញថ្មខ្ញុំរឿងហ្នឹងសំបីតខ្ញុំឃើញថ្មតម្រឹមគឺខ្ញុំមានក្តីស្រឡាញ់ណាពេលវាបែកមកកណាត់ចឹងខ្ញុំរើសតដាក់ភ្ជាប់វិញចុះឲ្យក្តីស្រឡាញ់មួយគឺខ្ញុំចង់ឲ្យក្មេងៗក្រោយចង់ឲ្យយល់ដឹងនៃក្តីស្រឡាញ់ការថែរក្សារបស់បុរាណយើងដែលកើតប្រសាទទុកឲ្យនេះគឺចង់ឲ្យកើតក្មេងៗយល់ដឹងច្រើនចេះស្រឡាញ់ចេះថែអភិរក្សថែរក្សាទុកឲ្យបាន
cục kia cho đàn anh mình mình sẽ gặp mình bữa nhôm phơi ra ngay nữa cơ mình men cho tân anh sẽ gặp con mình đá nữa លោកអ្នកនាងស្ដាំជាទីមេត្រីកំបោជាវត្ថុមានសាច់ផូផង់មានពណ៌សកើតឡើងពីថ្មម្យ៉ាងដែលដុតសុះឬអំពីសម្បកលៀសនិងក្រុមជាដើមចំណែកបាយអជាចំណុះធាតុពីរយ៉ាងគឺកំបោនិងខ្សាច់លាយសម្រាប់បូកទៅលើសំណង់ធ្វើអំពីឥដ្ឋថ្មភក់ឬថ្មបៃក្រៀមដើម្បីឲ្យផ្ទៃរលោងគឺបំពេញនៅស្នាមប្រេះបន្សាបមុខដំណរឥដ្ឋលាបមុខខ្មុកម្រ័ក្សហើយត្រូវបានខ្មែរយើងនិយមហៅថាកំបោបាយអយោងតាមឯកសារស្រាវជ្រាវលទ្ធផលកំណាយតំបន់បាធេក្នុងដែនដីអាណាចក្រនគរភ្នំបានរកឃើញព្រះកេសព្រះពុទ្ធបដិមាមួយព្រះអង្គដែលឆ្លាក់តាមរចនាបថគន្ធាដូច្នេះអាចសន្និដ្ឋានបានថាកំបោបៃអមាននៅដែនដីអាណាចក្រខ្មែរយើងរួចមកហើយដូច្នេះអាចសន្និដ្ឋានបានថាកំបោបៃអមាននៅដែនដីអាណាចក្រខ្មែរយើងរួចមកហើយហើយការធ្វើទៀតសោតក៏តាមរូបមន្តដោយពឹងផ្អែកជាមូលដ្ឋានលើរូបធាតុដើមដែលមានវត្តមាននៅក្នុងស្រុកគូផ្សំនិងពុទ្ធិខ្លះពីប្រទេសឥណ្ឌាគេសង្កេតឃើញមានពាក្យសុធាជាភាសាសំស្ក្រឹតក្នុងសិលាចារឹកប្រាសាទបាសីចាំក្រុងឆ្នាំ947និងសិលាចារឹកប្រាសាទដំរីដែលមានពាក្យសុធាប្រែថាកំបោនៅតាមប្រាសាទអិនដែលនៅសេសសល់សពថ្ងៃយើងឃើញមានចម្លាក់កំបោបៃអដែលនៅសេសសល់ខ្លះៗនៅតាមប្រាសាទមួយចំនួនដូចជាប្រាសាទលលីប្រាសាទព្រះគោប្រាសាទភ្នំបាខែងប្រាសាទមួយចំនួននៅសម្បូរព្រៃគុកនិងប្រាសាទត្រពាំងផុងជាដើមនាងខ្ញុំធៀងស្រីមុំវិទ្យុជាតិកម្ពុជាធ្វើសេចក្តីរាយការណ៍ពីខេត្តសៀមរាប